ម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌតឡការកំពូលលើកចោលពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះឡើងវិញរឿងរំលាយបកប្រឆាំងលោកហ៊ុនសែនថាសភាអឺរ៉ុបនិងសភាអាមេរិកគ្មានឥទ្ធិពលដាក់ទណ្ឌកម្មលើកម្ពុជាឡើយសង្ឃប្រកាសដាក់កំហិតចំពោះការប្រាស្រ័យបច្ចេកវិទ្យារបស់ព្រះសង្ឃបារាំងអបអរអាមេរិកដែលបន្តអេរីយ៉ាបាត់ចង់ចរចាជាមួយនឹងកូរ៉េខាងជើងជំនុំកំពូលសហភាពអឺរ៉ុបមានពន្លឺសម្រាប់ Brexit តែងងឹតសម្រាប់វិបត្តិជនភៀសខ្លួនអាមេរិកលោកចោលគោលការណ៍សមភាពផ្នែកព័ត៌មានវិទ្យាRFI តឡការកំពូលនៅថ្ងៃទី14ធ្នូម្សិលមិញបានចេញដីកាសម្រេចលើកចោលពាក្យបណ្ដឹងរបស់អតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលទាមទារឲ្យជំនុំជម្រះឡើងវិញរឿងរំលាយគណៈបកប្រឆាំងតឡការកំពូលចាត់ទុកបណ្ដឹងនេះថាជាពាក្យបណ្ដឹងដែលបានលើកតម្លៃកោដោយបំភាន់និងជាពាក្យបណ្ដឹងខុសច្បាប់អមរជនាជួនព័ត៌មានសាលដីការបស់តឡការកំពូលស្ដីពីការរំលាយគណៈបកសង្គ្រោះជាតិគឺជាសេចក្តីសម្រេចបិទផ្លូវតវ៉ាដូច្នេះសាលដីការនេះមិនមែនជាកម្មវត្ថុនៃបណ្ដឹងឧបាសរ័យទេនេះគឺជាការគូបញ្ជាក់របស់តឡការកំពូលនៅក្នុងដីការសម្រេចចុះថ្ងៃទី14ខែធ្នូឆ្លើយតបទៅនឹងបណ្ដឹងទាមទារឲ្យជំនុំជម្រះឡើងវិញសេចក្តីសម្រេចរំលាយគណៈបកសង្គ្រោះជាតិចុះថ្ងៃទី16ខែវិច្ឆិការបស់តឡការកំពូលសូមជម្រាបជូនថាអតីតតំណាងរាស្ត្រគណៈបកប្រឆាំងចំនួន15រូបបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការកំពូលនៅថ្ងៃទី8ខែធ្នូកន្លងទៅក្នុងបំណងចង់ឲ្យតុលាការជាន់ខ្ពស់ផុតលេខនេះជំនុំជម្រះសារជាថ្មីទៅលើសំណុំរឿងរំលាយគណៈបកសង្គ្រោះជាតិនិងសូមរក្សាការពារសមាជិកភាពអតីតតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ស្រុកក្រុងនិងខេត្តរាជធានីរបស់អតីតគណៈបកនេះឲ្យនៅដដែលសម្រាប់អតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិសាលដីការរំលាយគណៈបកប្រឆាំងនិងហាមឃាត់សកម្មភាពធ្វើនយោបាយរបស់ថ្នាក់ដឹកនាំគណៈបកនេះចំនួន118រូបធ្វើឡើងដោយតក់ក្រហល់ដោយចង់ចម្លើយមិនបានដឹងនិងមិនអាចប្រើប្រាស់មធ្យោបាយដើម្បីការពារខ្លួនតាមផ្លូវច្បាប់នៅពេលដែលចង់ចម្លើយមិនអាចចូលរួមនីតិវិធីរបស់តុលាការនិងមិនអាចការពារខ្លួនតាមផ្លូវច្បាប់បានអតីតតំណាងរាជគណៈបកសង្គ្រោះជាតិចាត់ទុកថាវាបានរំលោភទៅលើគោលការណ៍យុត្តិធម៌សម្រាប់គូភាគីនិងជាពិសេសធ្វើឲ្យប៉ះពាល់ដល់ការសម្រេចសេចក្តីនៃសាលដីកាទាំងមូលក៏ប៉ុន្តែតុលាការកំពូលនៅក្នុងដីកាសម្រេចចុងក្រោយនេះបានច្រានចោលការលើកឡើងរបស់អតីតតំណាងរាជគណៈបកសង្គ្រោះជាតិតុលាការកំពូលអះអាងថាខ្លួនបានបង្គាប់ឲ្យភាគីចុងចម្លើយដាក់សារណានិងចេញដីកាកោះហៅចុងចម្លើយឲ្យចូលរួមសវនកម្មតាមផ្លូវច្បាប់ប៉ុន្តែគឺភាគីចុងចម្លើយទេតើដែលមិនព្រមដាក់សារណានិងអវត្តមាននាពេលសវនកម្មដោយគ្មានមូលហេតុសម្រាប់តុលាការកំពូលបញ្ហាទាំងអស់ដែលកើតមានគឺជាកំហុសរបស់ក្រុមថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិខ្លួនឯងតែប៉ុណ្ណោះមិនមែនជាកំហុសរបស់តុលាការកំពូលទេចំណែកប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននៅថ្ងៃនេះបានអះអាងថាសភាអាមេរិកនិងសភាអឺរ៉ុបមិនអាចរុញឲ្យរដ្ឋាភិបាលរបស់ខ្លួនដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាបានទេការលើកឡើងបែបនេះរបស់លោកនាយករដ្ឋមន្ត្រីគឺធ្វើឡើងបន្ទាប់ពីសភារបស់សហភាពអឺរ៉ុបបានអនុម័តសេចក្តីសម្រេចមួយឲ្យស្ថាប័នអឺរ៉ុបទទួលបន្ទុកកិច្ចការបរទេសរៀបចំបញ្ជីឈ្មោះមន្ត្រីកម្ពុជាទាំងឡាយណាដែលទទួលខុសត្រូវនៅក្នុងការរំលាយគណបកសង្គ្រោះជាតិនិងអ្នកដែលរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាដើម្បីកម្រិតតតការនឹងបង្កទ្រព្យសម្បត្តិរបស់ពួកគេដែលຕົកនៅក្រៅប្រទេសអឹងប៊ុនថនអរីកានៅក្នុងពិធីប្រគល់ប្រាក់រង្វាន់ដល់កីឡាករកម្ពុជានៅថ្ងៃសុក្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាការសម្រេចរបស់សភាអាមេរិកនិងការសម្រេចរបស់សភាអឺរ៉ុបថ្មីៗនេះមិនមានន័យចាប់បង្ខំឲ្យរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំនិងរដ្ឋាភិបាលរបស់ប្រទេសអឺរ៉ុបផ្សេងទៀតអនុវត្តក្នុងន័យដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរដ្ឋាភិបាលកម្ពុជាបានឡើយលោកហ៊ុនសែនអះអាងថាទណ្ឌកម្មសេដ្ឋកិច្ចមិនមែនចេះតែធ្វើទៅតាមការអំពាវនាវរបស់មេដឹកនាំបកប្រឆាំងនោះទេដោយថាក្រុមអ្នកបញ្ជាទិញទំនិញពីកម្ពុជាបានចុះហត្ថលេខារួចរាល់អស់ហើយបើតាមប្រមុខរដ្ឋាភិបាលខ្មែរសភាអឺរ៉ុបធ្លាប់បានចេញសេចក្តីសម្រេចលើបញ្ហារបស់កម្ពុជាចំនួន5ដងមកហើយតាំងពីឆ្នាំ2014តែលោកថារដ្ឋាភិបាលអឺរ៉ុបមិនអនុវត្តតាមឡើយចំពោះរឿងនេះលោកបណ្ឌិតឡាវម៉ុងហៃអ្នកវិភាគនយោបាយមានប្រសាសន៍ថាគេត្រូវរង់ចាំមើលសិនថាតើរដ្ឋាភិបាលរបស់ប្រទេសអឺរ៉ុបនិងរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំអនុវត្តតាមសំណើរបស់សភាទាំងពីរនៃប្រទេសនេះនៅពេលណាប៉ុន្តែលោកជឿថាជាទូទៅតាមបទពិសោធន៍កន្លងមកសភារបស់ប្រទេសលោកសេរីធំធំទាំងពីរនេះគឺមានឥទ្ធិពលនិងមានយន្តការតាមដានលើដំណើរការរដ្ឋាភិបាលក្នុងការជំរុញឲ្យអនុវត្តសេចក្តីសម្រេចរបស់សភា
សូមបញ្ជាក់ថានៅក្នុងសេចក្តីសម្រេចដែលមានកម្រាស់6ទំព័រសហភាពអឺរ៉ុបបានអំពាវនាវឲ្យរដ្ឋាភិបាលនៃប្រទេសអឺរ៉ុបប្រើប្រាស់គ្រប់មធ្យោបាយដើម្បីការពារនៅសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋកម្ពុជានិងធានាលទ្ធិប្រជាធិបតេយ្យសេរីពហុបកជាមួយគ្នានេះដែរសហភាពអឺរ៉ុបក៏អំពាវនាវដល់គណៈកម្មការអឺរ៉ុបនិងស្ថាប័នសហភាពអឺរ៉ុបទទួលបន្ទុកកិច្ចការបរទេសឲ្យរៀបចំបញ្ជីឈ្មោះមន្ត្រីកម្ពុជាទាំងឡាយណាដែលទទួលខុសត្រូវក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិនិងអ្នកដែលរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាដើម្បីឈប់ផ្ដល់ទឹកដីការនិងបង្កកទ្រព្យសម្បត្តិរបស់ពួកគេតែម្ដងគួររំលឹកដែរថាដំណោះស្រាយរបស់សភាអឺរ៉ុបនៅពេលនេះគឺជាគំនិតថ្មីមួយទៀតសម្រាប់រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃអង្គារសហភាពអឺរ៉ុបបានប្រកាសផ្ជួសជំនួយសម្រាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្ពុជាព្រោះតែរឿងរំលាយគណៈបក្សសង្គ្រោះជាតិមិនតែប៉ុណ្ណោះសភាដែលតំណាងឲ្យប្រទេសជិត30នៅអឺរ៉ុបនេះក៏អំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងលោកកឹមសុខាជាបន្ទាន់និងគ្មានលក្ខខណ្ឌព្រមទាំងទាមទារឲ្យទម្លាក់ចោលរាល់បទចោទទាំងអស់ទៅលើលោកសំរងស៊ីនិងតំណាងរាស្ត្រដទៃទៀតផងដែរចំណែកសព្ទមាននៅក្នុងស្រុកចំនួនប្រមាណជា275អង្គភាពអាចនឹងត្រូវក្រសួងព័ត៌មានកម្ពុជាលុបចេញពីបញ្ជីឈ្មោះអង្គភាពសព្ទមានស្របច្បាប់នាពេលខាងមុខលោកផូសវណ្ណអគ្គនាយកនៃអគ្គនាយកដ្ឋានព័ត៌មាននិងសតទូនៃក្រសួងព័ត៌មានបានបញ្ជាក់ប្រាប់អ្នកសព្ទមាននៅក្រៅសិក្ខាសាលាពិគ្រោះយោបល់ស្ដីពីសន្តិភាពសវត្ថភាពប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាកាលពីព្រឹកមិញថាលោកបានដាក់លិខិតស្នើសម្រាប់មន្ត្រីក្រសួងព័ត៌មានរួចរាល់ហើយដើម្បីឲ្យលុបឈ្មោះស្ថាប័នដែលមានទាំងនោះបើតាមលោកផុសសវណ្ណការស្នើលុបចោលនេះគឺដោយសារតែអង្គភាពសារព័ត៌មានទាំងនោះមិនបានធ្វើសកម្មភាពចេញផ្សាយព័ត៌មានជូនដល់សាធារណជនសូមស្ដាប់ប្រសាសន៍របស់លោកផុសសវណ្ណដែលជាការរៀបចំជូនដោយវ៉ាន់សុគន្ធាអត់មានទេមានតែកសែតរដ្ឋាភិបាលទេអឺយើងមិនច្បាស់លាស់ទេថាគាត់រកអីបើសារឯកសារដែលយើងចុះបញ្ជីការនេះតាំងពីដំណាក់កាលយូរមកហើយគាត់មានប្រសល់នៅក្នុងហ្នឹងអញ្ចឹងណាតែគាត់មិនធ្វើសកម្មភាពជួនកាលអាចគាត់បោះបង់ដោយកតាសុខភាពគាត់ឬក៏គាត់ឈប់ប្រកបរបរនេះក៏មិនដឹងព្រោះថាយើងបញ្ជីស្នាមយើងត្រូវថាមួយឆ្នាំឬក៏ពីរឆ្នាំយ៉ាងយូរក្នុងរយៈពេលសុពលភាពយើងឲ្យគាត់មកបន្តប៉ុន្តែអត់ឃើញគាត់មកបន្តហើយអញ្ចឹងយើងសូមលុបទៅកុំឲ្យអ្នកជីការពិបាកតាមពិតចំនួនអ្នកយើងសូមអៃដាមរំត្រីតាំងពីយើងត្រឡប់ចុះមកពីខេត្តរតនគិរីនៅពេលដែលយើងមានវិវាទអ្នកសារព័ត៌មាននៅទីនោះប៉ុន្តែគ្រប់គូកាសឲ្យយើងអង្គុយផ្ទៀងផ្ទាត់មើលគ្រប់ដំណាក់កាលថាតើសារព័ត៌មានណាខ្លះដែលគាត់មាននៅក្នុងបញ្ជីហើយយើងសម្រាំងមើលឲ្យបានត្រឹមត្រូវបំផុតនិយាយរួមទៅចង់បានអញ្ចឹងអឺនិយាយរួមទៅខ្ញុំនិយាយដដែលឡើងវិញណាដោយសារគាត់អត់បន្តអាជ្ញាបានមួយផងដល់ពុផុតសុខភាពហើយអត់មានសកម្មភាពទៀតអ្នកនោះដូចថាគាត់បោះបង់សិទ្ធគាត់ហើយគាត់យើងបំពេញមកគ្រប់ឯកសារសម្រាប់បិទទេមិនមែនយើងថាយើងទៅលុបគាត់ដែលគាត់ប្រព្រឹត្តខុសអីទេគាត់ហួសសុខភាពតែគាត់បោះបង់ចោលសិទ្ធគាត់ហើយហ្នឹងបាទអនុសង្ឃវជ្រមហាសន្និបាតដែលជាការប្រជុំមន្ត្រីសង្ឃទូទាំងប្រទេសបានបិទបញ្ចប់ហើយកាលពីម្សិលមិញតាមរយៈការចេញសង្ឃប្រកាសដ៏សំខាន់មួយផ្ដោតលើការប្រើប្រាស់បច្ចេកវិទ្យារបស់ព្រះសង្ឃដោយសត្វតែមានការមើលឃើញថាព្រះសង្ឃមួយចំនួនបានទទួលឥទ្ធិពលអវិជ្ជមានពីការប្រើប្រាស់បច្ចេកវិទ្យាដូចជាបណ្ដាញសង្គម Facebook ជាដើមទើបសង្ឃប្រកាសចុះថ្ងៃទី14ធ្នូបានតម្រូវឲ្យមានការអប់រំណែនាំនិងដាក់កំហិតដល់ព្រះសង្ឃឲ្យងាកមកប្រើប្រាស់បច្ចេកវិទ្យានេះនៅក្នុងផ្លូវត្រឹមត្រូវវិញតាមសង្ឃប្រកាសប្រសិនបើបុព្វជិតពុទ្ធសាសនាអាចប្រើប្រាស់ប្រព័ន្ធនេះបានត្រឹមត្រូវនោះនឹងផ្ដល់តម្លៃធំធេងដល់ព្រះពុទ្ធសាសនាព្រមទាំងសង្គមជាតិទាំងមូលបានច្រើនសូមស្ដាប់សួងសុភារីមន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ជាពិសេសគឺចៅអធិការវត្តត្រូវអប់រំណែនាំនិងដាក់កំហិតព្រះសង្ឃឲ្យចេះប្រើប្រាស់បច្ចេកវិទ្យាប្រកបដោយវិន័យសីលធម៌ប្រះចាកភាពខុសឆ្គងនិងភាពអត់សណ្ដាប់ធ្នាប់ហើយអនុញ្ញាតឲ្យប្រើប្រាស់ក្នុងការងារជាកុសលដែលនាំប្រយោជន៍ដល់ព្រះពុទ្ធសាសនានិងសង្គមតែម្យ៉ាងប៉ុណ្ណោះនេះគឺជាចំណុចសំខាន់មួយក្នុងចំណោមចំណុចផ្សេងទៀតនៅក្នុងសង្ឃប្រកាសបន្ទាប់ពីមានមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី26ដែលបានធ្វើឡើងនៅសាលមហោស្រពចតុមុខរាជធានីភ្នំពេញរយៈពេល2ថ្ងៃពីថ្ងៃទី13ដល់ថ្ងៃទី14ធ្នូថ្មីនេះបើតាមសង្ឃប្រកាសការប្រើប្រាស់បច្ចេកវិទ្យាដែលមន្ត្រីសង្ឃជាន់ខ្ពស់បានយកចិត្តទុកដាក់ពីព្រោះវាមានឥទ្ធិពល2យ៉ាងគឺវិជ្ជមាននិងអវិជ្ជមានវិជ្ជមានដោយសារព្រះសង្ឃអាចប្រើប្រាស់បច្ចេកវិទ្យាទំនើបនេះក្នុងការងាររបស់ខ្លួននិងអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាប៉ុន្តែមានព្រះសង្ឃមួយចំនួនតូចបានប្រើប្រាស់បច្ចេកវិទ្យានេះដែលបានធ្វើឲ្យប៉ះពាល់ដល់តម្លៃព្រះសង្ឃនិងពុទ្ធសាសនាតាមការសង្កេតជាក់ស្ដែងព្រះសង្ឃនាពេលបច្ចុប្បន្នមួយចំនួនធំបានប្រើប្រាស់បណ្ដាញសង្គមដើម្បីផ្សព្វផ្សាយពីសាសនាប៉ុន្តែក៏មានមួយចំនួនតូចបានប្រើប្រាស់ដើម្បីភាពកំសាន្តរីករាយហួសប្រមាណដែលបណ្ដាលឲ្យខុសវិន័យរហូតមានព័ត៌មានពីការចាប់ផ្សឹកជាបន្តបន្ទាប់
ក្រៅពីប្រការនេះនៅក្នុងសង្ឃប្រកាសដែលមានព្រះសង្ឃចូលរួមប្រមាណ700អង្គនោះក៏មានលើកឡើងពីការបន្តជំរុញសម្រាប់ការអប់រំសាសនាគឺសាលាពុទ្ធកបឋមសិក្សានៅតាមមូលដ្ឋានទូទាំងប្រទេសដើម្បីពង្រឹងគុណភាពអប់រំដល់សាមណសិស្សនិស្សិតឲ្យយល់ពីតម្លៃនៃភាសាបាលីសំស្ក្រឹតនិងពុទ្ធសាសនវិជ្ជាផងដែរលើពីនេះក៏មានការតម្រូវឲ្យគ្រប់វត្តអារាមពង្រឹងការបដិបត្តិធម៌វិន័យឲ្យបានខ្ជាប់ខ្ជួនសម្ដៅអប់រំកាយវាចាចិត្តឲ្យព្រះសង្ឃសមជាសមណភេទហើយព្រះសង្ឃគ្រប់អង្គក៏ត្រូវតែចូលរួមអប់រំសិលធម៌ដល់ទំពាំងស្នងឫស្សីចំនួនក្រោយឲ្យបានស៊ីជម្រៅនៅគ្រប់គ្រឹះស្ថានរដ្ឋនិងឯកជនសូមបញ្ជាក់ថាប្រទេសកម្ពុជាគឺជាប្រទេសប្រកាន់នៅព្រះពុទ្ធសាសនាដែលក្នុងមួយឆ្នាំមួយឆ្នាំមានពិធីសាសនាជាច្រើនហូរហែការប្រតិបត្តិតាមគន្លងព្រះពុទ្ធសាសនាត្រូវបានឲ្យតម្លៃថាដើម្បីលើកកម្ពស់សីលធម៌ក្នុងសង្គមប៉ុន្តែទោះមិនមានការវិតម្លៃណាមួយជាក់លាក់គេសង្កេតឃើញថាបច្ចុប្បន្នសីលធម៌ក្នុងសង្គមហាក់ដូចជាបានធ្លាក់ចុះតាមរយៈការមិនគោរពសិទ្ធិគ្នាទៅវិញទៅមកការរំលោភបំពាននិងការប្រព្រឹត្តប្រឆាំងសីលធម៌មនុស្សធ្ងន់ធ្ងរជាដើមទាំងនេះជាកង្វល់របស់មន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ពីព្រោះគេយល់ឃើញថាព្រះសង្ឃគ្រប់អង្គគួរតែជាគំរូជាអ្នកផ្សាយធម៌ដើម្បីកែប្រែស្ថានភាពឲ្យប្រសើរជាជាងការបន្តធ្វើឲ្យដុនដាបជាងសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងរដ្ឋមន្ត្រីការបរទេសបារាំងបានសម្ដែងការស្វាគមន៍ដល់អាមេរិកដែលបានបន្ទន់ជំហរដាក់កូរ៉េខាងជើងចង់ចោទចារបញ្ហានុយក្លេអ៊ែរជាមួយនឹងកូរ៉េខាងជើងម្សិលមិញលោកដូណាល់ត្រាំនិងលោកពូទីនបានជជែកគ្នាតាមទូរស័ព្ទព្រមព្រៀងធ្វើការជាមួយគ្នាដើម្បីដោះស្រាយបញ្ហានេះសូមស្ដាប់ព្រមស៊ឿនសូលីណាថ្ងៃសុក្រនេះរដ្ឋាភិបាលបារាំងបានអបអរជំហរអាមេរិកដែលចង់ចូលតុចរចាជាមួយកូរ៉េខាងជើងសម្រាប់បារាំងការបន្ទន់ឥរិយាបថនេះបង្ហាញពីភាពប្រសើរឡើងវិញបន្តិចក្នុងស្ថានការណ៍បច្ចុប្បន្នយោងតាមរដ្ឋមន្ត្រីការបរទេសបារាំងលោកលឺឌ្រីយ៉ងបារាំងលើកទឹកចិត្តដល់ការផ្ដួចផ្ដើមឲ្យឈានទៅដល់ការចរចាគូរំលឹកដែរថាកាលពីថ្ងៃអង្គារប្រមុខការទូតអាមេរិកលោក Tillerson បានប្រកាសត្រៀមចរចាជាមួយក្រុងព្យុងយ៉ាងដោយគ្មានលក្ខខណ្ឌទុកមុនទេថ្ងៃសុក្រនេះទៀតមន្ត្រីពិសេសអាមេរិកគឺលោក Joseph Yun ដែលមានវត្តមាននៅទីក្រុងបាងកកក៏បានសង្កត់ធ្ងន់ពីការបើកចំហដល់ការចរចាជាមួយកូរ៉េខាងជើងដែរប៉ុន្តែលោក Joseph Yun មិនបានភ្លេចលើកឡើងពីដំណោះស្រាយការទូតដែលត្រូវតែដើរទន្ទឹមគ្នាជាមួយនឹងទណ្ឌកម្មនោះទេលោក Joseph Yun មកទស្សនកិច្ចនៅប្រទេសថៃក្នុងទិសដៅបញ្ចុះបញ្ចូលឲ្យថៃនៅដាច់ឆ្ងាយពីកូរ៉េខាងជើងធ្វើយ៉ាងណាឲ្យកូរ៉េខាងជើងកាន់តែឯកោថៃជាដៃគូអាមេរិកប៉ុន្តែថៃក៏មានទំនាក់ទំនងពាណិជ្ជកម្មជាមួយកូរ៉េខាងជើងគួរសមដែរការផ្ដោះផ្ដោពាណិជ្ជកម្មរវាងថៃនិងកូរ៉េខាងជើងមានដល់ទៅជាង100លានអឺរ៉ូកាលពីឆ្នាំ2014រដ្ឋមន្ត្រីការបរទេសអាមេរិកក៏ធ្លាប់ទស្សនកិច្ចនៅថៃកាលពីចុងខែសីហាដែរដើម្បីជំរុញថៃឲ្យនៅឆ្ងាយពីកូរ៉េខាងជើងម្សិលមិញប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានជជែកគ្នាពីបញ្ហាកូរ៉េខាងជើងលោកពូទីនគូបញ្ជាក់ឡើងវិញថារុស្ស៊ីមិនបានត្រៀមដាក់ទណ្ឌកម្មបន្ថែមទៅលើក្រុងព្យុងយ៉ាងទេព្រោះថាសម្ពាធដែលដាក់លើក្រុងព្យុងយ៉ាងបច្ចុប្បន្នគឺនៅក្បែរបន្ទាត់ក្រហមទៅហើយមានន័យថាវាក្បែរដែនកំណត់ហើយតែតន្តនឹងតនកម្មនៅថ្ងៃសុក្រនេះជប៉ុនបានប្រកាសបន្ថែមតនកម្មទៅលើកូរ៉េខាងជើងជាតនកម្មបង្កកទ្រព្យសម្បត្តិក្រុមហ៊ុននិងអ្នកដែលពាក់ព័ន្ធនឹងកូរ៉េខាងជើងក្នុងចំណោមអ្នករងតនកម្មគេឃើញមានក្រុមហ៊ុននិងជនជាតិចិនមួយចំនួនហើយមានទាំងក្រុមហ៊ុនសង្ហបុរីនិងក្រុមហ៊ុនណាមីប៊ីផងដែរចំណែកថ្នាក់ដឹកនាំសភាអឺរ៉ុបព្រមទាំងថ្នាក់ដឹកនាំប្រទេសសមាជិកទាំង27បានចាប់ផ្ដើមបើកការប្រជុំកំពូលនៅក្នុងទីក្រុង Brussels នៅថ្ងៃម្សិលមិញថ្ងៃទី1នៃជំនួបនេះគេសង្កេតឃើញថាការចរចាស្ដីពីនីតិវិធីផ្ដាច់ខ្លួនរបស់អង់គ្លេសពីសហភាពអឺរ៉ុបបានដើរទៅមុខលឿនមួយកម្រិតធំកិច្ចព្រមព្រៀងគោលមួយរវាងសហភាពអឺរ៉ុបនិងអង់គ្លេសនឹងត្រូវបោះឆ្នោតយល់ព្រមនៅថ្ងៃនេះដោយប្រទេសសមាជិកទាំង27ផ្សេងទៀតតែយ៉ាងណាក៏ដោយតែកត្តានឹងបញ្ហាកូតាជនភៀសខ្លួននិងបញ្ហាកំណែទម្រង់តំបន់ចៃប្រាក់អឺរ៉ូជាដើមគេសង្កេតឃើញថាប្រទេសសមាជិកសហភាពអឺរ៉ុបទាំង27នៅមានគោលជំហរឆ្ងាយពីគ្នាខ្លាំងណាស់ជំវិញព័ត៌មាននេះយើងនឹងវិលមកលំអិតជាមួយនឹងមុំពិសេសនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតនេះនៅថ្ងៃប្រហោះម្សិលមិញគណៈកម្មការទូរគមនាគមន៍អាមេរិកហៅកាត់ថា FCC បានបោះឆ្នោតលុបចោលគោលការណ៍អព្យាក្រឹតនៅក្នុងការគ្រប់គ្រងនិងបែងចែកទិន្នន័យព័ត៌មានវិទ្យាជាគោលការណ៍ដែលសម្រេចឡើងនៅក្នុងអាណត្តិរបស់លោកអូបាម៉ា FCC បានចោទថាគោលការណ៍បែបសមភាពនេះរាំងស្ទះដល់ការវិនិយោគសូមស្ដាប់ព្រំសឿនសូលីណា
គោលការណ៍កំណត់ឲ្យមានភាពអព្យាក្រឹតក្នុងការគ្រប់គ្រងនិងបែងចែកទិន្នន័យព័ត៌មានវិទ្យាចែងឲ្យគ្រប់សេវាផ្គត់ផ្គង់អ៊ីនធឺណិតត្រូវតែចែកចាយព័ត៌មានពីរូបភាពវីដេអូផ្សេងៗក្នុងបណ្ដាញអ៊ីនធឺណិតក្នុងល្បឿនស្មើគ្នាគឺមិនឲ្យមានក្រុមហ៊ុនណាផ្ដល់សេវារហ័សជាងក្រុមហ៊ុនមួយណាទេពលអចំគឺបើអ៊ីនធឺណិតដើរយឺតត្រូវតែដើរយឺតទាំងអស់គ្នាគោលការណ៍នេះត្រូវបានបោះឆ្នោតឲ្យប្រើកាលព
ដែលកណៈកម្មការផ្នែកទូរគមនាគមន៍អាមេរិកហៅកាត់ថា FCC បានបោះឆ្នោតលុបចោលគោលការណ៍នេះព្រោះយល់ថាវារាំងស្ទះដល់ការវិនិយោគនិងការអភិវឌ្ឍបច្ចេកវិទ្យផ្សេងៗក្នុងផ្នែកព័ត៌មានវិទ្យាមិនពិបាកឆ្ងល់ទេដែលគណៈកម្មការមួយនេះបានបោះឆ្នោតទាត់ចោលគោលការណ៍សមភាពផ្នែកព័ត៌មានវិទ្យានៅពេលដែលគេស្គាល់ថាលោកអាជីតផៃដែលជាប្រធានគណៈកម្មការគឺជាអ្នកដែលជំទាស់មុតមមនឹងគោលការណ៍មួយនេះលោកអាជីតផៃត្រូវបានលោកដ
ន្តតវ៉ានៅមុខទីស្នាក់ការគណៈកម្មការ FCC ពួកគេបារម្ភថាការលុបចោលគោលការណ៍នេះនឹងប៉ះពាល់គ្រួសារដែលមានជីវភាពមិនសូវធូរធារដោយសារតែអ្នកប្រើប្រាស់អ៊ីនធឺណិតអាចនឹងបង់ប្រាក់ច្រើនជាងមុនដើម្បីទទួលបានសេវាកាន់តែរហ័សនិងទូលំទូលាយលើសពីនេះទៀតក្រុមហ៊ុនអ៊ីនធឺណិតផ្សេងៗក៏អាចនឹងមានសិទ្ធិមិនឲ្យអ្នកប្រើប្រាស់អាចចូលទៅមើលវីដេអូឬខ្លឹមសារណាមួយផងដែរប្រសិនបើពួកគេមិនបង់ប្រាក់បន្ថែមទេនោះវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលបន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាមានបាត់អន្តរការគុំពីម៉ោងពិសេសនាទីបាត់យកការរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដោយសពិសេសនៅនឹងចំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ជាបុផាភ្ញៀវប្រចាំថ្ងៃវេទិកាកសិករលើកទី7ដែលរៀបចំឡើងដោយវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលដើម្បីកម្ពុជាបានបញ្ចប់ហើយនៅថ្ងៃសុក្រនេះបន្ទាប់ពីកសិករមកពី25ខេត្តរាជធានីបានជជែកគ្នាយ៉ាងផុសផុលទៅលើប្រធានបទលើកកម្ពស់ភាពជាដៃគូពហុភាគីដើម្បីឲ្យកសិករទទួលបានទឹកទុននិងទីផ្សារកសិធុរកិច្ចលោកហុកមេងហុនប្រធានគណៈកម្មការរៀបចំវេទិកាកសិករថ្នាក់ជាតិលើកទី7បានថ្លែងថាវេទិកានេះមានសារៈសំខាន់ណាស់នៅក្នុងការដោះស្រាយការប្រឈមរបស់កសិករនិងជាការផ្ញើសារជូនទៅស្ថាប័នពាក់ព័ន្ធពីកង្វល់របស់កសិករដូច្នេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅជម្រាបសួរលោកហុកមេងហុនបាទបាទសូមជម្រាបសួរលោកអរគុណដែលលោកអនុញ្ញាតឲ្យបទជួបបារាំងអន្តរជាតិ AFE បានធ្វើបទសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទនៅពេលនេះបាទអស់រយៈពេល2ថ្ងៃបាទគិតទាំងថ្ងៃសុក្រនេះតំណាងកសិករដែលឡើងមកពីតាមបណ្ដាខេត្តទាំង25នៃប្រទេសកម្ពុជាបានជួបជុំគ្នាតាមរយៈវេទិកាកសិករថ្នាក់ជាតិលើកទី7ក្រោមប្រធានបទលើកកម្ពស់ភាពជាដៃគូពហុភាគីដើម្បីឲ្យកសិករទទួលបានទឹកទុននិងទីផ្សារក្នុងកសិធុរកិច្ចវេទិកានេះត្រូវបានរៀបចំឡើងដោយវេទិកាអង្គការនៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកហុកមីងហុនជាបឋមតើលោកអាចពន្យល់បានទេពីប្រធានបទផ្ដោតទៅលើអសរតទាំង3នៃវេទិកាកសិករលើកទី7នៅឆ្នាំនេះនេះបាទបាទអរគុណលោកបើយើងមើលទៅលើប្រធានបទហ្នឹងគឺនៅក្នុងហ្នឹងគឺយើងមានគោលបំណងចំនួន2សំខាន់បាទដែលយើងរំពឹងទុកថានឹងពិភាក្សានៅក្នុងប្រធានបទហ្នឹងអញ្ចឹងនៅក្នុងនោះគោលបំណងទី1នោះគឺដើម្បីធ្វើឲ្យប្រសើរឡើងនៅបរិយាកាសវិស័យកសិធុរកិច្ចដើម្បីឲ្យពហុភាគីពាក់ព័ន្ធធ្វើការជាមួយគ្នាក្នុងការធ្វើបច្ចុប្បន្នកម្មវឌ្ឍនភាពនៃវេទិកាកសិករនិងមួយទៀតនោះគឺជំរុញឲ្យការអនុវត្តគោលនយោបាយដើម្បីគាំទ្រកសិករជាពិសេសស្ត្រីដើម្បីឲ្យពួកគាត់មានកលានុវត្តភាពកាន់តែច្រើនឡើងក្នុងការទទួលបានទឹកទុននិងទីផ្សារនោះឯងបាទ
បាទតាមរយៈការជជែកគ្នាយ៉ាងផលផុសអស់រយៈពេល2ថ្ងៃដែលនៅថ្ងៃនេះក៏កំពុងតែជជែកកសិករទាំងអស់នោះតើគេអាចដោះស្រាយការប្រឈមជុំវិញបញ្ហាទឹកទុននិងទីផ្សារកសិផលនឹងដោយរបៀបណាបើតាមលោកក្តាប់បានបាទបាទកន្លងមកយើងឃើញថាតកតងទៅនឹងប្រធានបទកសិកម្មគឺទឹកទុនទីផ្សារដែលតកតងទៅនឹងកសិករខ្នាតតូចនេះយើងឃើញថាក្រសួងកសិកម្មដែលជាក្រសួងសម័យតកតងទៅនឹងគេហៅថាផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិនៅក្នុងឆ្នាំ2014និង2018យើងឃើញថាក្រសួងកសិកម្មបានអនុម័តនៅផែនការយុទ្ធសាស្ត្រនេះហើយត្រូវរៀបចំនិងលើកស្ទួយផលិតភាពកសិកម្មនិងអភិវឌ្ឍកសិកម្មប្រកបដោយនិរន្តរភាពនិងដើម្បីលុបបំបាត់ភាពក្រីក្រអញ្ចឹងយើងឃើញថាវេទិកាបានពិភាក្សាទៅលើបញ្ហាឬក៏គេហៅថាដំណោះស្រាយទឹកទុនទីផ្សារហ្នឹងលើអ្វីខ្លះនោះខ្ញុំសូមធ្វើបច្ចុប្បន្នភាពជូនលោកទី1គឺតកតងទៅនឹងប្រធានបទតកតងទៅនឹងទីផ្សារនៅក្នុងនោះយើងឃើញថាមានបញ្ហាប្រឈមមួយចំនួនដែលយើងឃើញថាកសិករបានលើកឡើងតកតងទៅនឹងបញ្ហាទីផ្សារនេះឯងមានន័យថាតកតងទៅនឹងការផលិតជាពិសេសកសិករខ្នាតតូចគាត់មានផលលំបាកក្នុងការស្វែងរកទីផ្សារតកតងទៅនឹងអ្នកទិញហើយនិងអ្នកផលិតចឹងហ្នឹងណាបាទអញ្ចឹងតកតងទៅនឹងបញ្ហាទីផ្សារបានផ្ដល់ឱកាសឲ្យក្រុមអ្នកពាក់ព័ន្ធទាំងវិស័យឯកជនទាំងកសិករហើយនិងស្ថាប័នរដ្ឋបានជួបគ្នាពិភាក្សាមើលតកតងទៅនឹងស្អីដែលជាបញ្ហាប្រឈមនៃទីផ្សារនឹងឯងអញ្ចឹងយើងឃើញថាដំណោះស្រាយមួយចំនួនត្រូវបានផ្ដល់ជាអនុសាសន៍ហើយនៅក្នុងសិក្ខាសាលាហ្នឹងតកតងទៅនឹងថាធ្វើម៉េចឲ្យកណ្ដាលមានការផ្គត់ផ្គង់មានតម្រូវការអញ្ចឹងតម្រូវការតកតងទៅនឹងការផលិតធ្វើម៉េចឲ្យមានទាំងបរិមាណនិងគុណភាពហើយនឹងធានានៅការផ្គត់ផ្គង់ដោយពេញលេញមានន័យថានៅពេលដែលក្រុមហ៊ុនវិស័យឯកជនណាមួយគាត់ចង់វិនិយោគលើកសិកម្មអញ្ចឹងកសិករត្រូវតែលើកទឹកចិត្តថាសូមឲ្យមានកសិកម្មឬក៏ទីផ្សារតាមកិច្ចសន្យាណាបាទអញ្ចឹងមានន័យថាកសិករបច្ចុប្បន្ននេះគាត់អាចរកទីផ្សារមួយផ្នែកគឺទៅតាមទីផ្សារជាក់ស្ដែងគាត់លក់ផលិតផលរបស់គាត់ប៉ុន្តែទីផ្សារមួយទៀតនោះគឺគាត់អាចរកទីផ្សារតាមកិច្ចសន្យាបាទដោយឡែកចំពោះបញ្ហាទឹកវិញបាទនិយាយអំពីបញ្ហាទឹកគឺយើងផ្ដោតទៅលើបញ្ហាធារាសាស្ត្រហើយនិងបញ្ហាគេហៅថាប្រពៃណីនៅក្នុងការធ្វើកសិកម្មប្រវត្តិធម្មជាតិណាបាទជុំវិញបញ្ហានេះតើកសិករលោកបានជជែកគ្នារកចំណុចវិជ្ជមានយ៉ាងម៉េចដែរបាទបាទយើងឃើញថាតោទាំង3ទឹកទុនហើយនិងទីផ្សារនេះគឺជាប់ពាក់ព័ន្ធគ្នាអញ្ចឹងតកតងទៅនឹងហៅថាធ្វើម៉េចឲ្យផលិតកម្មនឹងធានាទៅលើបរិមាណគុណភាពហើយនឹងការផ្គត់ផ្គង់ដោយពេញលេញនោះគឺដោយតែលោកសួរនឹងគឺពាក់ព័ន្ធទៅនឹងបញ្ហាទឹកនោះឯងប៉ុន្តែកន្លងមកដោយតកតងទៅនឹងស្ថានភាពនៅក្នុងការធ្វើកសិកម្មនៅប្រទេសកម្ពុជាយើងដូចជាលោកបានដឹងស្រាប់ហើយថាកសិករភាគច្រើនគឺពឹងផ្អែកទៅលើធម្មជាតិបងប្អូនទៅលើទឹកភ្លៀងអញ្ចឹងណាបាទប៉ុន្តែបច្ចុប្បន្ននេះកសិកម្មតាមរបៀបនោះគឺត្រូវតែគិតគូរពិចារណាឡើងវិញទាក់ទងទៅនឹងការកសិកម្មទាក់ទងទៅនឹងការគ្រប់គ្រងដោយប្រើប្រព័ន្ធធារាសាស្ត្របាទអញ្ចឹងទាក់ទងទៅនឹងធារាសាស្ត្រនោះឯងបើសិនជាមានការស្ដារប្រព័ន្ធធារាសាស្ត្រឬក៏ការធ្វើឲ្យមានទឹកគ្រប់គ្រាន់កសិករនឹងអាចផលិតបានមួយឆ្នាំពីមួយដងកើនទៅ3ដងអញ្ចឹងទៅហើយទិន្នផលនឹងកើនឡើងអញ្ចឹងតកតងទៅនឹងការវិភាគសារនេះយើងឃើញថាទាំងខាងតំណាងឲ្យក្រសួងធនធានទឹកទាំងតំណាងឲ្យអង្គការដៃគូដែលជួយទៅលើប្រព័ន្ធធារាសាស្ត្រហ្នឹងគាត់បានជជែកថាក្រសួងទាំងអង្គការដៃគូកំពុងតែមានយុទ្ធសាស្ត្រហើយនឹងផែនការក្នុងការអភិវឌ្ឍក្នុងការផ្ដល់ធនធានទឹកគ្រប់គ្រាន់ក្នុងការធ្វើកសិកម្មហ្នឹងឯងតាមដែលសិក្ខាសាលាបានវិភាគសាគឺគាត់ចាប់ផ្ដើមចម្បងចេញពីការរកកន្លែងណាដែលជាអាចស្តុកទឹកហើយនឹងបង្កើតប្រឡាយមេសំខាន់សំខាន់បាទប៉ុន្តែអ្វីដែលជាគេហៅថាកសិករអាចទទួលបានទឹកនៅពេលនេះវានៅមានកម្រិតនៅតាមតំបន់នៅឡើយ
បាទដោយឡែកចំពោះតមួយទៀតបាទគឺបញ្ហាទុនទុននេះមើលទៅកសិករយើងប្រហែលជាកំពុងចោតនៅពេលដែលកសិកម្មយើងប្រែក្លាយពីកសិកម្មគ្រួសារទៅជាកសិកម្មបែបណែម៉ៅការឬកសិកម្មបែបនាយទុនណាបាទអញ្ចឹងបញ្ហាទុននេះមើលទៅតើចោតយ៉ាងដូចម្តេចបាទបើតាមខ្ញុំដឹងកសិករមួយចំនួនដើម្បីផលិតកសិកម្មនេះបានច្រើនហើយទ្រង់ទ្រាយធំតែងតែផ្សារភ្ជាប់ទៅនឹងមីក្រូហិរញ្ញវត្ថុតើរឿងនេះពួកគាត់ដោះស្រាយគ្នាយ៉ាងម៉េចទៅបាទបាទនេះជាប្រធានបទមួយដែលមានការជជែកពិភាក្សាផុសផុលទាក់ទងទៅនឹងបញ្ហាទុននេះឯងបច្ចុប្បន្ននេះកសិករត្រូវការទុនក្នុងការធានាទៅលើសម្រាប់ផលិតកម្មរបស់គាត់ហើយអញ្ចឹងប្រភេទកសិករគឺមានទាំងកសិករខ្នាតតូចហើយនឹងជារបៀបកសិករនៅក្នុងសហគមន៍ដែលធ្វើការរួមគ្នាណាអញ្ចឹងនៅក្នុងការជជែកទៅលើទុននេះយើងឃើញថាមានការចូលរួមពីវិស័យឯកជនធនាគារពាក់ព័ន្ធហើយក៏ដូចជាធនាគារដែលតំណាងមកពីវិស័យរដ្ឋយើងហើយអញ្ចឹងមានការជជែកគ្នាតាក់ទងទៅនឹងហៅថាតើទុនហ្នឹងប្រជាកសិករគាត់អាចមានលទ្ធភាពក្នុងការទទួលបានតាក់ទងទៅនឹងការដែលគាត់បង្កើតគ្រោងចង់ធ្វើកសិកម្មឯមួយហ្នឹងតាមរបៀបណានៅពេលនោះឯងគឺមានន័យថាការឆ្លើយតបពីវិស័យឯកជនគាត់ចង់ឃើញថាគាត់មានទុនដាក់ប្រជាកសិករអាចទៅស្វែងរកជាកម្ចីអនុទានបានប៉ុន្តែលុះត្រាណាតែតែកសិករនោះមានផែនការច្បាស់លាស់ហើយជាពិសេសមានទ្រព្យសម្បត្តិកម្មសិទ្ធិរូបវន្តណាណាដែលធនាគារហ្នឹងគេអាចមើលឃើញថាប្រាក់កម្ចីប្រមាណគឺក៏លទ្ធភាពដែលគាត់សងទៅវិញអាចទៅរួចប្រមាណដើម្បីឲ្យគេអាចផ្ដល់អនុទានបានកន្លងមកនេះយើងឃើញថាការជជែកពិភាក្សានៅក្នុងវេទិការដ្ឋាភិបាលក៏ដូចជាវិស័យឯកជនបានទម្លាក់ការប្រាក់នៅក្នុងពេលថ្មីៗនេះជាយន្តការមួយដែលមានការល្អប្រសើរចំពោះសាស្ត្រដែលគាត់បានលើកឡើងណាប៉ុន្តែអ្វីដែលគាត់ស្នើសុំជាក់ស្ដែងនៅក្នុងវេទិកាហ្នឹងឃើញគាត់ថាស្នើសុំឲ្យបញ្ចុះថែមទៀតរហូតដល់0.6% នៅក្នុងមួយខែអញ្ចឹងមានន័យថា 1.5% ហ្នឹងក៏នៅតែជាបញ្ហាប្រឈមសម្រាប់ពួកគាត់ដដាលតាក់ទងទៅនឹងការវិនិយោគលើវិស័យកសិកម្មនោះឯងទី2ទៀតតាក់ទងទៅនឹងគេហៅថាកម្ចីលក្ខណៈទាំងជាសហគមន៍ទាំងកម្ចីជាលក្ខណៈបុគ្គលមានការផ្ដល់ជូនហើយនឹងលក្ខខណ្ឌពីមិច្ឆាធនាគារឯកជនទាំងអស់នោះបាទខ្ញុំសូមបកមកចំណុចសំខាន់មួយតាក់ទងទៅនឹងការផលិតការផ្គត់ផ្គង់ដើម្បីឆ្លើយតបទៅនឹងតម្រូវការក្នុងស្រុកហើយនឹងការនាំចូលផលិតផលកសិកម្មពីក្រៅប្រទេសឃើញថាបញ្ហានេះកំពុងតែចោតខ្លាំងទៅខ្លាំងទៅហើយក៏ពុំទាន់មានដំណោះស្រាយណាមួយឲ្យច្បាស់លាស់ដែរដោយហេតុថាការនាំចូលផលិតផលកសិកម្មពីក្រៅប្រទេសនឹងធ្វើឲ្យប៉ះពាល់ទៅដល់ការផលិតនៅក្នុងស្រុកហើយការនាំចូលទៀតសោតក៏ជាផលិតផលដែលមិនទាន់ច្បាស់លាស់ថាជាផលិតផលដែលមិនមានសារធាតុគីមីទេដែលបង្កឲ្យមានគ្រោះថ្នាក់ដល់សុខភាពនឹងបញ្ហានេះតើកសិករយើងបានលើកមកជជែកគ្នាទេបាទបាទនេះគឺជាចំណុចសំខាន់ដែលការជជែកទាក់ទងទៅនឹងគេហៅថាបញ្ហាទីផ្សារការនាំចេញហើយនឹងការផ្គត់ផ្គង់ឲ្យបាននៅក្នុងទីផ្សារក្នុងស្រុកនេះក៏ជាចំណុចនៃការជជែកប៉ុន្តែគ្រាន់តែថាទាក់ទងទៅនឹងការគុតគង់ដើម្បីឲ្យនាំចេញមានការលើកឡើងតាក់ទងទៅនឹងគុណភាពតែអានេះយើងនិយាយពីការនាំចេញសិនដូចជាទិន្នផលកសិកម្មស្រូវអង្ករអញ្ចឹងឬក៏ដំឡូងកសិឧស្សាហកម្មណាការនាំចេញនេះឯងទាមទារឲ្យយើងមានគេហៅថាផលិតផលគុណភាពហើយនឹងតាក់ទងទៅនឹងបរិមាណដែលបានសន្យាហ្នឹងឯងអញ្ចឹងបើយើងមើលជារួមនៅក្នុងសិក្ខាសាលាជជែកគ្នាវិញយើងឃើញថាហាក់ដូចជាការជជែកគ្នាទៅតាក់ទងតម្រូវការហើយនឹងការផ្គត់ផ្គង់ហ្នឹងយើងឃើញហាក់ដូចជាខ្វះឬក៏នៅមានចំណុចគេហៅថាមិនទាន់ជាល្អប្រសើរពេញលេញនៅឡើយតាក់ទងការសម្របសម្រួលបាទបាទគេថាសម្របសម្រួលឲ្យទាំងកសិករខ្នាតតូចហើយនឹងវគ្គអ្នកវិនិយោគហើយមានការសម្របសម្រួលពីស្ថាប័នរដ្ឋយើងទាំងក្រសួងពាក់ព័ន្ធដើម្បីឲ្យគាត់អាច
ជួបគ្នាហើយដើម្បីឲ្យគាត់មើលទៅលើទីផ្សារណាដែលគាត់អាចគត់គង់នៅក្នុងទីផ្សារហ្នឹងបានអញ្ចឹងមានតែទួលនីតិរបស់ក្រសួងពាក់ព័ន្ធជាពិសេសក្រសួងកសិកម្មហើយបើយើងមើលទៅលើការគត់គង់នៅក្នុងតំបន់ទេសចរដូចក្រសួងទេសចរក៏ដើរតួជាសំខាន់ក្រសួងពាណិជ្ជកម្មក្នុងការជជែកជួបជុំគ្នាហើយមើលទៅលើសហគមន៍ដែលមានសក្តានុពលសំខាន់សំខាន់នៅក្នុងតំបន់យើងហ្នឹងតែគាត់អាចមានសមត្ថភាពគត់គង់តកតងទៅនឹងជំនាញតកតងទៅនឹងកសិកម្មប្រភេទណាបានដើម្បីយើងតាក់ទាញយកការគត់គង់ឲ្យបាននៅក្នុងស្រុកយើងឲ្យបានបាទតាមរយៈវេទិកាកសិករចំនួន7លើកគិតទាំងលើកនេះលោកហុកមីងហ៊ុនតើពិតជាធ្វើឲ្យកសិករខ្មែរមានការវិវត្តទៅលើការងារកសិកម្មរបស់ពួកគាត់ទៅមុខខ្លាំងក្លាទេឬក៏យ៉ាងម៉េចបាទខ្ញុំគិតថាវាជាចំណុចរួមរបស់ការអភិវឌ្ឍផ្នែកវិស័យកសិកម្មនៅក្នុងប្រទេសយើងទាំងរួមតែម្ដងខ្ញុំសូមបញ្ជាក់លោកថាវេទិកាកសិករទាំង7លើកនេះខ្ញុំជឿជាក់ថាពិតជាបានចូលរួមចំណាយខ្លាំងណាស់ជាពិសេសដើម្បីឲ្យភាគីពាក់ព័ន្ធដែលមានតំណាងកសិករដែលមានកសិករស្ត្រីឆ្នើមដែលមកពីបណ្ដាខេត្តក្រុងហ្នឹងគាត់មានឱកាសក្នុងការជួបជាមួយទៅនឹងអ្នកធ្វើសេចក្តីសម្រេចចិត្តដែលមានក្រសួងពាក់ព័ន្ធតទៅវិស័យទាំង3ហ្នឹងវិស័យឯកជននិងដៃគូអភិវឌ្ឍន៍អញ្ចឹងមានន័យថាអ្នកទាំងអស់គ្នានោះគាត់បានរៀនសូត្រថាស្អីដែលជាឧបសគ្គទាំងការលើកឡើងរបស់កសិករទាំងការលើកឡើងរបស់អ្នកពាក់ព័ន្ធទាំងអស់ដើម្បីធ្វើឲ្យបញ្ហាប្រឈមនោះឲ្យមានភាពប្រសើរឡើងតទៅទៅនឹងវិស័យកសិកម្មនៅក្នុងស្រុកយើងអញ្ចឹងខ្ញុំគិតថាវេទិកាកសិករទាំង7លើកនេះបានចូលរួមចំណែកយ៉ាងសំខាន់ធ្វើឲ្យមានភាពប្រសើរឡើងនៃការពិភាក្សាហើយនឹងជាពិសេសរកដំណោះស្រាយនោះឯងបាទបាទដោយអស់ពេលខ្ញុំសូមអរគុណជាថ្មីម្ដងទៀតដល់លោកហុកមីងហ៊ុនប្រធានគណៈកម្មការរៀបចំវេទិកាកសិករថ្នាក់ជាតិលើកទី7ដែលបានឆ្លៀតពេលវេលាមកមានញឹកពីកិច្ចប្រជុំផ្ដល់នៅកិច្ចសម្ភាសដល់វិទ្យុ RFE យើងខ្ញុំសូមអរគុណនិងជម្រាបលាបាទបាទសូមអរគុណលោកបាទសូមអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយ Camp Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសារបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Camp Probiotic ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក Baby Outlet សាខាទី3ខាងត្បូងវិមានឯករាជ្យជាប់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាមហាវិថីព្រះនរោត្តមចាប់បើកដំណើរការពីថ្ងៃទី16ខែធ្នូឆ្នាំ2017នេះពីវេលាម៉ោង6ព្រឹកដល់ម៉ោង10យប់ Baby Outlet ជាហាងលក់ទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenue Link Cafe ដោយម៉ាស៊ីន ProBat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222 RFI ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានអំពីជំនួបកំពូលប្រចាំឆ្នាំរបស់សហភាពអឺរ៉ុបដែលកំពុងតែជជែកគ្នាលើសំណុំរឿងសំខាន់សំខាន់ជាច្រើនមកពិសេសចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជម្រាបសួរពិសេសបាទសួស្តីសុភ័ណ្ឌពិសេសថ្ងៃទី1នៃកិច្ចប្រជុំកាលពីថ្ងៃម្សិលមិញនេះជំនួបកំពូលបានផ្ដោតសំខាន់ទៅលើកិច្ចព្រមព្រៀងគោលស្ដីពីនីតិវិធីនៃការផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីសហភាពអឺរ៉ុបតើលទ្ធផលបានដើរដល់ដំណាក់កាលណាហើយពិសេសបាទសភានទីបំផុតទៅការចរចាស្ដីពីនីតិវិធីផ្ដាច់ខ្លួនរបស់អង់គ្លេសនេះបានចប់មួយដំណាក់ហើយឥឡូវបានឈានទៅដល់ដំណាក់កាលថ្មីមួយទៀតលោកស្រីទេរេសាមេត្រូវបានគេអបអរថាបានចាត់ចែងការចរចានេះបានជោគជ័យជាមួយប្រទេសសមាជិកទាំង27ផ្សេងទៀតកាលពីថ្ងៃម្សិលមិញនេះអង់គ្លេសនិងប្រទេសទាំង27ផ្សេងទៀតនឹងបានសម្រេចសរសេរកិច្ចព្រមព្រៀងគោលមួយជាមួយគ្នាដោយកិច្ចព្រមព្រៀងគោលនេះនឹងត្រូវបោះឆ្នោតសម្រេចនៅរសៀលថ្ងៃនេះនៅទីក្រុងប្រ៊ុយសែលក្នុងកិច្ចព្រមព្រៀងនេះមានចែងជាអាចតទៅទៅនឹងការបើកសម័យអន្តរកាលរយៈពេល2ឆ្នាំចាប់ពីខែមករាឆ្នាំ2018ទៅដែលអង់គ្លេសជាអ្នកសំណុំពរក្នុងរយៈពេលនេះអង់គ្លេសនៅបន្តអនុវត្តច្បាប់និងវិធានរបស់សហភាពអឺរ៉ុបដដែលក៏ប៉ុន្តែអង់គ្លេសមិនចូលរួមក្នុងនីតិវិធីសម្រេចណាមួយក្នុងក្រ
បខ័ណ្ឌសហភាពអឺរ៉ុបទេបន្ទាប់មកទៀតនៅរវាងខែមីនាឆ្នាំ2018ប្រទេសទាំង27នឹងអនុម័តក្រឹតច្បាប់អឺរ៉ុបមួយដើម្បីដាក់ចុះនៅវិធានផ្សេងៗស្ដីពីទំនាក់ទំនងពាណិជ្ជកម្មដែលត្រូវអនុវត្តជាមួយនឹងអង់គ្លេសបន្ទាប់ពីចប់សម័យអន្តរកាល2ឆ្នាំនេះនេះចាត់ទុកថាជាជោគជ័យធំណាស់សម្រាប់រដ្ឋាភិបាលអង់គ្លេសដឹកនាំដោយលោកស្រីទេរេសាមេកាលពីយប់ថ្ងៃប្រហែលម្សិលមិញនេះពេលបាយល្ងាចជុំគ្នាថ្នាក់ដឹកនាំសហភាពអឺរ៉ុបទាំងអស់បានទះដៃអបអរសន្តរកថារបស់លោកស្រីនីរ៉ាំស្រីអង់គ្លេសទៀតផងតែយ៉ាងណាលោកស្រីទេរេសាមេនៅមានឧបសគ្គមួយទៀតគឺកិច្ចព្រមព្រៀងផ្ដាច់ខ្លួនចុងក្រោយជាផ្លូវការគឺលោកស្រីត្រូវតែយកទៅឆ្លងកាត់ការបោះឆ្នោតយល់ព្រមពីសភារបស់អង់គ្លេសចាក្រៅតែពីជោគជ័យនៃការបោះជំហានទៅមុខនៅក្នុងសំណុំរឿងផ្ដាច់ខ្លួនរបស់អង់គ្លេសនេះគេសង្កេតឃើញថាមានជោគជ័យមួយទៀតតទៅនឹងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យសន្តិសុខការពារជាតិរវាងប្រទេសសមាជិកអឺរ៉ុបទាំង27តើគេបានសម្រេចអ្វីខ្លះដែរនៅក្នុងសំណុំរឿងនេះបាទសុភ័ណ្ឌអជិការពិតណាស់កិច្ចសហប្រតិបត្តិការក្នុងវិស័យការពារជាតិរវាងប្រទេសទាំង27ប្រទេសក្នុងក្របខ័ណ្ឌសហភាពអឺរ៉ុបនេះគឺជាលើកទី1ហើយព្រោះថាតាំងតែពីដើមមកប្រទេសសមាជិកសហភាពអឺរ៉ុបទាំងអស់មិនចង់យកកិច្ចការកងទ័ពការពារជាតិនេះមកនិយាយជាមួយគ្នាទេក៏ប៉ុន្តែស្ថានភាពពេលនេះវាបានប្រែប្រួលស្ថានភាពប្រែប្រួលដោយសារទី1គឺបញ្ហាភេរវកម្មទី2គឺអឺរ៉ុបដឹងខ្លួនថាមិនអាចពឹងអាមេរិកឲ្យការពារខ្លួនរហូតបានទៀតទេលោកដូណាល់ត្រាំដែលហាមាត់ឡើងរិះគន់សហភាពអឺរ៉ុបនិងអង្គការអូតង់រហូតនោះពិតជាធ្វើឲ្យបារាំងនិងអាល្លឺម៉ង់មិនអាចទុកចិត្តបានទេហើយបញ្ហាចុងក្រោយគឺការដំឡើងសាច់ដុំរបស់រុស្ស៊ីតែម្ដងដូច្នេះហើយបានជាប្រទេសសមាជិកអឺរ៉ុបទាំង27បានសម្រេចចិត្តធ្វើការជាមួយគ្នាក្នុងវិស័យការពារជាតិនេះកាលពីថ្ងៃម្សិលមិញសហភាពអឺរ៉ុបបានបើកសម្ពោធកិច្ចសហប្រតិបត្តិការនេះជាផ្លូវការដែលមានឈ្មោះថាកិច្ចសហប្រតិបត្តិការរចនាសម្ព័ន្ធអចិន្ត្រៃយ៍ហៅកាត់ថា CSP ឬក៏ PESCO បន្ថែមពីនេះប្រទេសទាំង27បានសន្យាបង្កើតមូលនិធិហិរញ្ញវត្ថុមួយនៅដើមឆ្នាំ2019ដើម្បីជំរុញលើកកម្ពស់ឧស្សាហកម្មផលិតសម្ភារៈកងទ័ពព្រមទាំងកម្មវិធីស្រាវជ្រាវលើបច្ចេកវិទ្យានានាកិច្ចសហប្រតិបត្តិការរចនាសម្ព័ន្ធអចិន្ត្រៃយ៍នេះមិនមែនមានន័យថាអឺរ៉ុបនឹងបង្កើតឲ្យមានកងទ័ពពិសេសអ្វីមួយនោះទេសភ័ណ្ឌតែវាគ្រាន់តែជាការចូលរួមទាំងអស់គ្នាលើគម្រោងជាច្រើនតាក់ទិននឹងវិស័យការពារជាតិនេះក្នុងចំណោមសំណើសហប្រតិបត្តិការទាំង17ចំណុចមានច្រើនចំណុចដែលគេបានស្រុះស្រួលគ្នាហើយមានជាអាចដូចជាការបង្កើតឲ្យមានទីបញ្ជាការដ្ឋានពេទ្យទាហានសម្រាប់អឺរ៉ុបគម្រោងផលិតឧបករណ៍ drone បាតសមុទ្រការដំឡើងសន្តិសុខការពាររលកសម្លេងវត្ថុឆ្លងឆ្លើយគ្នាការបង្កើតឲ្យមានមណ្ឌលវឹកហាត់ព្រមទាំងការសហការទប់ស្កាត់ការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតជាដើមចាំមួយវិញទៀតឲ្យពិសេសយើងសង្កេតឃើញថាប្រទេសសមាជិកសហភាពអឺរ៉ុបទាំង27ហាក់បានចាប់ដៃសាមគ្គីគ្នាបានល្អណាស់នៅក្នុងសំណុំរឿងសន្តិសុខការពារជាតិក៏ដូចជាសំណុំរឿង Brexit នេះក៏ប៉ុន្តែចុះចំណាយបញ្ហាបែងចែកកូតាជនភៀសខ្លួននិងការធ្វើកំណែទម្រង់តំបន់ចៃប្រាក់អឺរ៉ូនោះយ៉ាងម៉េចទៅវិញទៅពិសេសបាទសភ័ណ្ឌប្រទេសទាំង27នេះមិនមែនត្រូវគ្នាគ្រប់រឿងនោះទេវិបត្តិជនភៀសខ្លួននៅតែជាចំណុចរសើបដែលធ្វើឲ្យថ្នាក់ដឹកនាំប្រទេសទាំងអស់នេះប្រកែកគ្នាតាំងសរសៃកដដែលតាមព័ត៌មានដែលផ្ដល់មកក្នុងពិធីបាយល្ងាចជុំគ្នាម្សិលមិញនេះថ្នាក់ដឹកនាំអឺរ៉ុបបន្តជជែកគ្នាប្រកែកគ្នារឿងការបែងចែកកូតាចំនួនជនពីខ្លួននេះឯងពេលចេញពីបាយល្ងាចហើយលោកស្រីអង់ហ្គេឡាមេកែលបាននិយាយថាមានរឿងត្រូវនិយាយគ្នាច្រើនណាស់ក្នុងបញ្ហាជនពីខ្លួននេះព្រោះថាម្នាក់ម្នាក់គ្មាននរណាម្នាក់ផ្លាស់ប្ដូរគោលជំហរនោះទេអ្នកខ្លះបានលើកឡើងថាលោកអេលិចស៊ីស៊ីប្រាបានទាំងមួម៉ៅចង្ងេងចង្អាងទៀតផងកាលពីយប់មិញដោយសារតែនិយាយទៅគ្មាននរណាស្ដាប់គួរបញ្ជាក់ដែរថាសព្វ័នរឿងបែងចែកកូតាជនពីខ្លួននេះគឺប្រទេសសហភាពអឺរ៉ុបឆ្លោះប្រកែកគ្នាតាំងតែពីឆ្នាំ2015ម្លេះក្រោយពេលដែលជនភៀសខ្លួនរាប់សែននាក់បានឆ្លងទូកមកអ៊ីតាលីនិងក្រិចបើដោយលោកស្រីអង់ហ្គេឡាមេកែលមានប្រសាសន៍មែនមានន័យថាគោលជំហរមិនដូចគ្នាកាលពីឆ្នាំ2015នោះគឺនៅតែមានដដែលនៅពេលនេះគោលជំហរមានពីរប្រឆាំងគ្នាមួយគឺគោលជំហររបស់អ៊ីតាលីនិងក្រិចដោយមានការគ្រប់គ្រងពីអាល្លឺម៉ង់និងបារាំងថាត្រូវតែបែងចែកកូតាទទួលជនភៀសខ្លួននឹងដោយយោងទៅលើគោលការណ៍សាមគ្គីភាពរវាងសមាជិកសហភាពអឺរ៉ុបទាំងអស់តែគោលការណ៍មួយជំហរតែគោលជំហរមួយទៀតដែលជាគោលជំហររបស់ប្រទេសអឺរ៉ុបខាងកើតភាគច្រើនមានដូចជាប៉ូឡូញហុងគ្រីឆែកស្លូវ៉ាគីជាដើមដែលប្រទេសទាំងនេះបដិសេធមិនទទួលយកជនភៀសខ្លួនជាដាច់ខាតចំណែកបញ្ហាកំណែទម្រង់តំបន់ចៃប្រាក់អឺរ៉ូមិនមែនថាមិនត្រូវគ្នាទេសុភ័ណ្ឌតែមិនទាន់អាចឈានទៅមុខបានព្រោះថាដោយសារតែអាល្លឺម៉ង់មិនទាន់មានរដ្ឋាភិបាលនៅឡើយលោកស្រីអង់ហ្គេឡាមេកែលកំពុងតែព្យាយាមបង្កើតរដ្ឋាភិបាលចម្រុះមួយតែយ៉ាងណាបើតាមប្រសាសន៍របស់លោកដូណាល់ទូសប្រធានក្រុមប្រឹក្សាអឺរ៉ុបបានដឹងថា
គេនឹងបន្តចរចានៅថ្ងៃនេះទៀតលើចំណុចធំធំមួយចំនួនដែលបានដើរទៅមុខច្រើនហើយក្នុងនោះមានជាអាចការបង្កើតឲ្យមានមូលនិធិហិរញ្ញវត្ថុអឺរ៉ុបមួយព្រមទាំងការបង្កើតសហភាពធនាគារក្នុងក្របខ័ណ្ឌអឺរ៉ុបដើម្បីងាយបង្ការករណីវិបត្តិហិរញ្ញវត្ថុនិងធនាគារក៏ប៉ុន្តែចំណុចផ្សេងទៀតដូចជាការបង្កើតតំណែងរដ្ឋមន្ត្រីពិសេសម្នាក់ទទួលបន្ទុកសេដ្ឋកិច្ចតំបន់ចាយប្រាក់អឺរ៉ូព្រមទាំងកញ្ចប់ថវិកាដើម្បីតំបន់ចាយប្រាក់អឺរ៉ូនេះនៅមិនទាន់អាចទៅមុខបាននៅឡើយទេលោកប្រធានតំណាងបារាំងដែលជាអ្នកជំរុញគម្រោងកំណែទម្រង់ទាំងនេះបានទទួលស្គាល់ដែរថាมันអាចធ្វើឲ្យបានច្រើនទេដោយសារតែពេលនេះគេត្រូវតែរងចាំឲ្យរដ្ឋាភិបាលអាល្លឺម៉ង់នឹងកើតចេញជារូបរាងសិនអរគុណពិសេសចំពោះបាត់អន្តរកម្មនៅថ្ងៃនេះ RFI បាត់យូហ្គាសន្ទុះនៃការអានរបស់ប្រជាពលរដ្ឋជាពិសេសនៅក្នុងចំណោមយុវជនត្រូវបានគេមើលឃើញថាមានការកើនឡើងគួរឲ្យកត់សម្គាល់តាមរយៈការរៀបចំពិព័រណ៍សៀវភៅម្ដងទន្ទឹមនឹងសន្ទុះនៅអ្នកគាំទ្រការអានមានការកើនឡើងអ្នកនិពន្ធមើលឃើញថាបច្ចុប្បន្នកម្ពុជានៅខ្វះខាតអ្នកនិពន្ធនៅឡើយហើយបាននិយាយពីប្រាក់ចំណូលវិញក៏មិនសូវបានច្រើនប៉ុន្មានដែរយ៉ាងណាក៏ដោយអ្នកនិពន្ធមួយចំនួននៅតែអះអាងថានឹងបន្តដើរលើវិថីនេះដើម្បីលើកស្ទួយកតៃនិពន្ធនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែបោះជំហានទៅមុខថែមទៀតពិសេសបានជួបជជែកជាមួយនឹងអ្នកនិពន្ធជាស្ត្រី២រូបនិងរៀបចំបទយកាជូនលោកអ្នកស្ដាប់អ្នកនាងសូភីណាដែលត្រូវបានគេស្គាល់តាមរយៈស្នាដៃនិពន្ធធ្លាក់ក្នុងអន្លង់ស្នេហ៍ដែលត្រូវបានចាត់ជាកំណត់ដំបូងនៃចលនាស្ត្រីនិយមនៅកម្ពុជានិងចុងក្រោយគឺស្នាដៃនិពន្ធគឺរឿងវិធីវិឆ្នាំ2016មកទល់ពេលនេះអ្នកនាងភីណាក៏ជាសហស្ថាបនិកស្លាប់បកាខ្មែរនិងជាសហស្ថាបនិកនៃគ្រឹះស្ថានបោះពុំកម្ពុមេរ៉ានៅតែចូលរួមចំណែកយ៉ាងសកម្មក្នុងកិច្ចការតៃនិពុនតាមរយៈការរៀបចំជំនួបជាមួយអ្នកនិពន្ធនិងជួយសម្រួលឲ្យអ្នកនិពន្ធខ្មែរបានចេញទៅសិក្ខាសាលាតាក់ទងនៅអសរសិលនៅក្រៅប្រទេសជាដើមយើងបានរៀបចំកម្មវិធីមួយតាក់ទងទៅនឹងការរៃអង្គាសថវិកាដើម្បីជួយជីវភាពរបស់កវីចៅពុទ្ធពងដែលគាត់មានជំងឺក៏អាចប្រកបរបរអីបានអញ្ចឹងក៏យើងបង្កើតជាការជួបជុំគ្នាមួយដើម្បីរៃអង្គាសថវិកាហ្នឹងដើម្បីជួយគាត់មួយទៀតយើងរៀបចំជំនួបជាមួយនឹងកវីអន្តរជាតិកវីខ្មែររបស់យើងឬជា8នាក់4នាក់ចានៅ Meta House យើងមានយើងសហការជាមួយខាងអាឡម៉ង់ឈ្មោះថា C Foundation គាត់នាំសិល្បនាំកវីមកពីឈីលីពីភូមាហើយនឹងមួយទៀតមកពីអាឡម៉ង់យើងកំពុងតែគិតដល់ការជួបប្រជុំគ្នាប្រចាំឆ្នាំរវាងអ្នកនិពន្ធព្រោះឆ្នាំមុនយើងបានរៀបចំម្ដងហើយអញ្ចឹងឆ្នាំនេះយើងនឹងរៀបចំមរត្រីសមោសសម្រាប់ប្រចាំឆ្នាំនឹងដើម្បីទី1យើងជួបជុំគ្នាទី2ដើម្បីកសាងសាមគ្គីភាពរវាងអ្នកនិពន្ធទី3ដើម្បីលើកឋានៈនិងគុណតម្លៃឬក៏កិត្តិយសសម្រាប់អ្នកនិពន្ធនេះទោះជាមមាញឹកជាមួយការងារផ្ទាល់ខ្លួនអ្នកនាងសូភីណាដែលស្រឡាញ់ការតែនិពន្ធបន្តថាគាត់មិនរាថយនិងមិនបោះបង់ការចូលរួមចំណែកក្នុងកិច្ចការតែនិពន្ធនេះឡើយហើយខ្ញុំគិតថាវាជាឱកាសព្រោះថាអ្នកនិពន្ធនៅយើងនេះគាត់ព្យាយាមរកតពេលដើម្បីយើងអាចជួបគ្នាដើម្បីកសាងបណ្ដាញដើម្បីស្គាល់គ្នាដើម្បីរកតំណែងតំណងថ្មីអញ្ចឹងណាអញ្ចឹងឲ្យតែនិយាយទៅឲ្យតែអ្នកមានគំនិតក្នុងការបង្កើតយើងដឹងថាមានអ្នកមកចូលរួមហើយហើយយើងមានបំណងថាដោយសារតែយើងរវល់រៀងខ្លួនហើយឆ្នាំនេះយើងព្យាយាមបរិច្ចាគពេលផុសស្លាប់ប្រការនឹងដើម្បីរៀបចំមហោស្រពអសរសិល្ប៍ខ្មែរអញ្ចឹងយើងគិតថាយើងអត់ទាន់មានពេលដើម្បីអញ្ជើញអ្នកនិពន្ធមកដើម្បីយើងប្រាប់ថាស្លាប់ប្រការនឹងជាស្អីហើយយើងចង់ទៅមុខទៀតយើងចង់ឲ្យពួកគាត់ចូលរួមដល់របៀបណាខ្ល้ายជាសមាជិកឬក៏អត់មួយឆ្នាំយើងជួបគ្នាម្ដងមានសកម្មភាពអីយើងអត់ទាន់បានធ្វើទេហើយយើងគិតថាយើងនឹងចង់ធ្វើចុងឆ្នាំនឹងដែរតែបើសិនជាយើងធ្វើរាត្រីសមោសយើងអត់អាចយកឲ្យពេលនឹងដើម្បីរៀបចំដើម្បីស្លាប់ប្រការបានទេតោះតែមានពេលផ្សេងទៀតដើម្បីយើងអាចនិយាយទៅដូចជាយើងហៅថាជំនួបប្រចាំឆ្នាំរបស់ស្លាប់ប្រការបាននិយាយអំពីការជួបជុំរវាងអ្នកនិពន្ធនៅស្រុកខ្មែរត្រូវបានអ្នកនាងសូភីណាលើកឡើងថាមិនទាន់រៀបចំបានទូលំទូលាយនៅឡើយទេដោយសារតែអ្នកនិពន្ធភាគច្រើនសុទ្ធតែមានការងារផ្ទាល់ខ្លួនផ្សេងទៀតក្រៅពីការងារជាអ្នកនិពន្ធនេះដោយសារតែមុខរបរជាអ្នកនិពន្ធត្រូវបានគេមើលឃើញថាមិនអាចជួយជ្រោងអាជីវភាពបានធូរធារប៉ុន្មាននោះទេគេយល់អញ្ចឹងត្រូវប៉ុន្តែវាដូចមន់ហើយនឹងពងមន់អញ្ចឹងបើសិនជាយើងធ្វើការងារពីរការនិពន្ធរបស់យើងវាទៅយឺតបើសិនជាយើងធ្វើការតែនិពន្ធការងារនេះវាយើងអាចលឿនប៉ុន្តែវាខ្វះទុនក្នុងការឲ្យយើងអង្គុយហើយអាចទៅសេជាងវាអាចមន់ហើយពងមន់វាទៅ
ទៅអញ្ចឹងវាតតាយើងបដោតលើស្អីដែលយើងចូលចិត្តនឹងខ្លាំងហើយយើងបន្តទៅមិនយើងអាចបដោតទៅលើអាការនិពន្ធនឹងឲ្យបានច្រើនបានល្អអញ្ចឹងតែតតាមានឧទាហរណ៍ថាដូចមានមូលនិធិដែលផ្ដល់ឲ្យអ្នកនិពន្ធនឹងឲ្យគាត់យកក្រានហ្នឹងអង្គុយទៅសេតែម្ដងតើយើងមានអាកន្លែងហ្នឹងដែលយើងបង្គ្រប់កន្លែងហ្នឹងមិនយើងអាចឲ្យអ្នកនិពន្ធគាត់ធ្វើការងារតែមួយឲ្យគាត់ទៅមុខបានបើសិនជាអត់មានដូចរាល់ថ្ងៃយើងអត់អាចធ្វើការងារមួយនឹងបានទេតកតនឹងការលើកឡើងនេះដែរអ្នកនិពន្ធវ័យក្មេងម្នាក់ដែលត្រូវបានយុវជនភាគច្រើនស្គាល់តាមរយៈប្រលោមលោកសប្បាយគឺកញ្ញាកឹមឌីណាមើលឃើញយ៉ាងដូចនេះថាពីទៅគេនឹកដល់ឈ្មោះអ្នកនិពន្ធគេនឹកដល់ពាក្យក្រជាងភាពឆ្នៃប្រឌិតការស្នាដៃរបស់គាត់អញ្ចឹងណាពេលដែលបើប្រៀបធៀបការដោយសារលើសរសេរគ្រប់យន្តទៀតអញ្ចឹងបើប្រៀបធៀបពីការសរសេររឿងខ្លីសរសេរកំណាព្យឬក៏ជាប្រលោមលោកទាំងអស់ហ្នឹងយើងបានកម្រៃតិចជាងខាងភាពយន្តពួកឯងចំនួនទៅតាមពីមុនឈុតធ្វើការពីពាក្យកណ្ដាលខែ3មកគឺចំនួនបងលើការនិពន្ធទាំងអស់ហើយនិពន្ធភាគច្រើនហ្នឹងគឺបានមកពីភាពនិយាយទៅគឺភាពយន្តទាំងអស់ទាំងខ្លៃបោះពុំសភៅទាំងស្អីនិយាយទៅគឺបានពីការសិក្សាភាពយន្តហើយសម្រាប់គិតមកថ្ងៃចិត្តបើសិនជាយើងអ្នកនិពន្ធក៏វិវត្តខ្លួនមកការសិក្សាភាពយន្តក៏តែជាអាចនឹងពួកបានស្រួលតិចជាជាងការសំកាន់លក់រឿងប្រឡំលោកក៏ឲ្យគេឬក៏បោះពុំជាសភៅលក់អញ្ចឹងណាពីពួកឯងចំនួនពីការនិពន្ធអត្ថបទភាពយន្តឥឡូវនេះដូចជាវិញវាមិនទាន់បានច្រើនប៉ុន្មានប៉ុន្តែវាក្រាន់ជាងពីមុនវាអាចមានសាយភាពរបស់វាចេះទី1យើងអាចថាមិនអាចរស់បានទេដោយសារអីអ្នកនិពន្ធតែគាត់មានការងារច្រើនពេកដល់ពេលអញ្ចឹងទៅវាធ្វើឲ្យកម្រិតនៃការសេបរបស់គាត់ធ្លាក់ចុះកាន់តែកម្រិតនៃការសេបធ្លាក់ចុះវាអាចឲ្យតម្លៃនៃសាច់រឿងរបស់គាត់អស់សូវបានខ្ពស់ដូចគេប៉ុន្តែបើសិនជាអ្នកនិពន្ធនឹងគាត់ផ្ដោតការងាររបស់គាត់ទៅលើទៅការបានថាគាត់ផ្ដោតអញ្ចឹងទៅគាត់អាចសេបបានល្អតម្លៃគឺថាសាច់រឿងល្អគាត់អាចទទួលនឹងថ្លៃនឹងគាត់គួរសមហើយនៅមួយទៀតវាស្ថិតនៅលើអាចថាភាពរហ័សរហួនរបស់អ្នកនិពន្ធមិនដូចសារអីឧទាហរណ៍បងអញ្ចឹងឧទាហរណ៍ថារឿង50ភាគជាងអីផ្សេងក្នុងពេល3ខែជាងហើយបើសិនជាឧទាហរណ៍ថាបើសិនជាអ្នកនិពន្ធខ្លះគាត់អាចសេជួយយូរជាងហ្នឹងអញ្ចឹងលទ្ធភាពនៃការទទួលកម្រៃរបស់គាត់វាអាចបន្លាយទៅវាធ្វើឲ្យដូចថាតិចចាស់បើគិតមួយខែមួយខែបានតិចដល់ពេលបងគឺសម្រាប់ថាស្គីបងសម្បានក្នុងពេលប៉ុណ្ណឹងបងគាត់ថាយើងគិតមួយខែមួយខែទៅយើងបានខ្វាន់ដែរអញ្ចឹងណាអាហ្នឹងគាត់ថាផែជាផែវាផ្អែកទៅលើអ្នកនិពន្ធដែរដូចអញ្ចឹងមួយថ្ងៃបងអាចសេបានមកភីអីចូលថាប៉ុន្តែបើនិយាយជារួមដែលគេមើលមកគឺដឹងថាអ្នកនិពន្ធក្រមិនសូវចង់ហបអានឯងបើទោះបីជាការប្រមូលផ្ដុំនិងជួបជុំអ្នកនិពន្ធនៅស្រុកខ្មែរមិនទាន់ត្រូវបានរៀបចំដោយទូលំទូលាយយ៉ាងណាក៏ដោយប៉ុន្តែសន្ទុះនៃការអាននៅកម្ពុជានារយៈពេលចុងក្រោយនេះត្រូវបានអ្នកនិពន្ធទាំងពីររូបខាងលើមើលឃើញថាមានការកើនឡើងគួរឲ្យកត់សម្គាល់អ្នកនាងសូភីណាពេលខ្លះមានបរទេសមួយចំនួនដែលគាត់និយាយថាខ្មែរយើងអត់អានបងខឹងខឹងមែនតើព្រោះដោយសារតែអ្នកភូមិនឹងគាត់មកអានសភៅមករលុយបានមែនតើដោយសារតែសភៅនឹងអញ្ចឹងមានន័យថាអ្នកមានអានច្រើនណាស់ប៉ុន្តែយើងក៏មានសភៅទៅដល់ដៃគាត់អញ្ចឹងតើកាលណាមានសភៅរឿងល្អមិនខ្វះទេអ្នកអានគឺអ្នកអានច្រើនណាស់ហូតដល់អ្នកខ្លះអានស្បីតាម៉ាក់ខ្លួនឯងគាត់អានធម្មតាកាលនោះយើងអត់មានពូលភ្លើងទេមិនអញ្ចឹងយើងមានគៀងអានឈោងយើងឆេះសក់ក៏មានដែរអញ្ចឹងយើងគេថាប្រជាជនយើងអានតែយើងត្រូវធ្វើសភៅឲ្យវាមានស្នាដៃកាន់តែសម្បូរបែបហើយច្នៃប្រឌិតហើយអាចយកសភៅនឹងឲ្យទៅដល់ដៃគាត់ដែរបើយើងនៅតែអំពេញហើយគ្នានៅស្រុកស្រែគ្នាធ្វើការគ្នាអីអានឹងយើងអត់អាចបន្ទោសថាយើងក៏អត់អានបានដែរកញ្ញាកឹមឌីណាប្រឡំលោកជាសភៅអត់សមានគេអានទេបើដាច់ដាច់របៀបរឿងចេះវិញដែលចូលចិត្តអានរបៀបរឿងយុវវ័យដែលអ្នកនិពន្ធខ្មែរយើងសរសេរប៉ុន្តែផ្អែកទៅលើសរសេររបៀបរឿងហ្នឹងជារឿងមកបរទេសរឿងតួកូរ៉េតួបរទេសអីចឹងហ្នឹងមានគេអានរបៀបប៉ុន្តែបើសិនជាប្រឡំលោករបៀបខ្មែរយើងប្រើឈ្មោះអ្នកនិពន្ធខ្មែរសរសេរអំពីស្រុកខ្មែរយើងគឺអត់ត្រូវមានការពេញនិយមទៀតទេហើយតែហ្នឹងជាមូលហេតុដែលរោងពុំគាត់ផ្អាកការបោះពុំសភៅប្រឡំលោកខ្មែរដោយលោកគ្រូតឹមនេះ43រឿងអត់ចេញ 3-4 ឆ្នាំហើយទោះបីជាសន្ទុះនៃការអានប្រឡំលោកវាមិនខ្លាំងដូចមុនមែនប៉ុន្តែសុខថាតាក្នុងនាមយើងជានិពន្ធយើងគួរតែទុកទុកស្នាដៃយើងចោលគិតថាអត់ទេដោយសារតែគេអានទីមួយអាចដូចបងភីណាញ៉ៃអញ្ចឹងវាអត់ទាន់មានរឿងណាដែរថាជាគេអានប៉ះរឿងដែលមិនល្អធ្វើឲ្យគេលែងអានយើងអាចបន្តនៃអានសតបានតែពេលយើងព្យាយាមមើលពីបញ្ហាទាំងដែលកើតឡើងទាំងសងខាងអញ្ចឹងវាអាចដូចបងភីណាញ៉ៃនឹងមួយហើយមួយទៀតវាថិតនៅលើអ្នកនិពន្ធនឹងថាតើគាត់មានឆន្ទៈនៅក្នុងការផលិតស្នាដៃល្អអត់បានប៉ុណ្ណាថាពេលឆ្នាំនេះនៅពេលដែលបងចេញសភៅនឹងមួយបងគិតថាទោះបីជាគេខ្វាត់ថាគុំចេញសភៅអីខាតហើយអត់មាននឹងអត់នឹងអាចបរាជ័យប៉ុន្តែបងគិតថាហេតុអីបានបើសិនជាហេតុអីបានជាបងត្រូវបោះបង់រឿងនឹងចោលបើសិនប្រឡំលោកកំពុងតែអត់មានហើយបើសិនជាយើងជាអ្នកនិពន្ធយើងចង់លើកស្ទួយវិស័យនឹងយើងអត់បោះពុំទីបែបណាបានន័យថាយើងរួមដៃជាមួយនឹងអ្នកដទៃក្នុងការផលិតវាអីចាំបងគិតថាបងបោះពុំពេលនេះត្រូវពេលអត់មានគេអានប៉ុន្តែបងគិតថាត្រូវពេលដោយសារអីអត់តមានអត់មានប្រឡំលោកណាទៀតទេអញ្ចឹងបើសិនជាយើងដឹងថាអញ្ចឹងយើងអត់បោះពុំស្នាដៃប្រឡំលោកឡើងមានទេអញ្ចឹងបងគិតថាឲ្យលុយវាស្ថិតនៅក្នុងស្ថានភាពដែលយើងមានបញ្ហារ៉ៃវត្ថុដែរប៉ុន្តែបើប្រៀបធៀបជាមួយនឹងទឹកចិត្តយើងជាអ្នកនិពន្ធបងខ្ញុំគិតថាបងពីណាយល់ពីអារម្មណ៍នឹងច្បាស់អញ្ចឹងយើងគិតថា
ត្រូវតែឲ្យមានស្នាដៃចេញតែអញ្ចឹងគឺប្រឡងលោកនឹងបាត់រូបរាងហ្មងសូមជម្រាបជូនថាសន្ទុះនៃការអាននៅកម្ពុជាត្រូវបានអ្នកនិពន្ធភាគច្រើនមើលឃើញថាមានការកើនឡើងបាត់ធៀបនឹងឆ្នាំមុនៗជាក់ស្ដែងអ្នកចូលរួមពិព័រណ៍សៀវភៅកម្ពុជាលើកទី6នៅឆ្នាំនេះមានចំនួនប្រមាណជាង 51,000 អ្នកដែលតួលេខនេះគឺកើនឡើងទ្វេដងនៃចំនួនអ្នកចូលរួមកាលពីឆ្នាំមុនតាមរយៈសន្ទុះនៃអ្នកចូលរួមពិព័រណ៍សៀវភៅកម្ពុជាមានការកើនឡើងជាបន្តបន្ទាប់អ្នកនិពន្ធមួយចំនួនមើលឃើញថានឹងអាចជួយជំរុញឲ្យការតែងនិពន្ធនៅកម្ពុជាកាន់តែមានការរីកចម្រើនស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់អគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះអ្នកខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអគុណសូមជម្រាបលា